កម្មវិធីហ្នឹងគឺមានសមត្ថភាពក្នុងការ mix វីដេអូបាន mix បែប mix គឺមានន័យថារាល់ flow ដែលអ្នកនរគ្នាបានបង្កើតហ្នឹងគឺមាន8វិ8វិហ្នឹងគឺមានអារម្មណ៍ថាវាតិចអញ្ចឹងយើងចង់ឲ្យ8វិហ្នឹងគឺទៅជា16វិមានន័យថាយកវីដេអូ2ហ្នឹងគឺគួបចូលគ្នាតែម្ដងអញ្ចឹងជាធម្មតាប្រកាសជាយើងប្រើ CapCut យើងប្រើកម្មវិធីដើម្បីឲ្យវាដាក់ចូលគ្នាទៅយើង export ប៉ុន្តែនេះអត់ទេយើងគ្រាន់តែ import ចូលនៅក្នុងកម្មវិធីហ្នឹងហើយឲ្យវា mix ពីវីដេអូចូលគ្នាគឺមួយ click គឺហើយតែម្ដងប្រើពេលខ្លីមែនទែនអញ្ចឹងនេះឧទាហរណ៍ក៏បងប្អូនមានតម្រូវការក្នុងការប្រើអាចធ្វើការប្រើប្រាស់បានហ្នឹងណាអញ្ចឹងខ្ញុំលើកឧទាហរណ៍ដូចវីដេអូនេះគឺខ្ញុំមាន20វីដេអូអញ្ចឹង20វីដេអូខ្ញុំចង់ឲ្យនេះគឺខ្ញុំបង្កើតដោយ flow ទេហើយក្នុងវីដេអូហ្នឹង8វិអញ្ចឹងខ្ញុំចង់ឲ្យពីរវីដេអូនេះ mix ចូលគ្នាហើយពីរវីដេអូនេះ mix ចូលគ្នាហើយសម្រាប់ពីរវីដេអូនេះគឺ mix ចូលគ្នាវា mix ចូលគ្នាតាមលេខរៀងអញ្ចឹងណាគេថាពីរនេះ1និង2 mix ចូលគ្នាហើយ3និង4 mix ចូលគ្នាអញ្ចឹងវាបានមួយវីដេអូអញ្ចឹងនៅក្នុងនេះ20វីដេអូវាបាន mix ចូលគ្នាវាបាន10វីដេអូអញ្ចឹងវាពិតជាលឿនមែនទែនអញ្ចឹងយើងគ្រាន់តែប្រើមុខនេះមកហើយយើង input នៅ folder ដែលយើងទុកនេះ input នៅ folder ដែលយើងទុកវីដេអូហ្នឹងដែលយើងចង់ mix មកចុចប្រមកហើយចុចខ្ញុំទុកនៅក្នុង desktop នេះ input ហើយចុច select មកគឺវាមាន20វីដេអូបាទនេះ20វីដេអូដែលខ្ញុំដាក់ហ្នឹងហើយអានេះនៅពេលដែលវា mix ហើយយើងទុកនៅណាអញ្ចឹងយើងទៅទុកទៅខ្ញុំទុកនៅក្នុង output នេះទៅបាទតើកន្លែងនេះគឺយើង mix យើងចង់ mix ប្រហែលយើងចង់ mix អឺ2អញ្ចឹងវីដេអូប្រកាសជាបាន10ហើយដោយសារអីវីដេអូនោះមាន20អញ្ចឹងយើង mix 2ចូលគ្នាគឺវាបាន10ហើយបើសិនបងប្អូនចង់ mix ចូល3អញ្ចឹងបើ3ដាក់3មកហើយវានៅសល់កន្ទុយប្រហែលគឺវាអត់ដាក់ save ចូលនៅក្នុងកន្លែង folder នេះទេហ្នឹងណាអញ្ចឹងឥឡូវខ្ញុំលើកឧទាហរណ៍ខ្ញុំ mix 2បាទកន្លែងនេះ2ហើយកន្លែងនេះគឺឈ្មោះរបស់យើងទេយើងចង់ដាក់ឈ្មោះនឹងដដែលឬក៏យើងចង់ឲ្យវា random ក៏បានដែរឬក៏ចង់យើងចង់ជា time stamp មានន័យថាយើងយកពេលវេលាទៅដាក់ទៅលើឈ្មោះ file ដែលយើងបាន mix ហើយបាទអញ្ចឹងខ្ញុំយកនេះទៅហើយកន្លែងនេះយើងអាចដូរកន្លែងនេះបានតែកន្លែងនេះយើងមិនដូរទេកន្លែងនេះយើងអាចដូរឈ្មោះបាននៅពេលដែលយើង save ហើយឥឡូវខ្ញុំដាក់ថា test អញ្ចឹងទៅបាទ testing អញ្ចឹងទៅហើយបងប្អូនគ្រាន់តែចុច start មកគឺវា mix ចូលតែម្ដងខ្ញុំចុច start ហើយបាទពឹបហើយអញ្ចឹងចូលចូលទៅមើលកន្លែង output របស់យើងមកបាទនេះយើងបាន10វីដេអូអញ្ចឹងចូលមើលតើតើនាទីវាឡើងអត់នេះនាទីវា16 16នេះនេះ16 16 16ហើយអានេះ10វិនេះដោយសារអីមានវីដេអូខ្លះគឺខ្ញុំកាត់ចេញវាមិន8វិវីដេអូខ្លះខ្ញុំកាត់ទៅវាឃើញ10វិតែពិតវាទៅ16វិដោយសារខ្ញុំកាត់អាវីដេអូហ្នឹងខ្ញុំកាត់នាទីចោលខ្លះអញ្ចឹងទៅវាបាន10វិ OK ងាយមែនទែននេះគឺយើងបានវីដេអូមកហើយយើងចង់ដូរឈ្មោះបានទៀតឧទាហរណ៍ថាយើងចង់ដូរឈ្មោះកន្លែងនេះយើងចង់បានតេតេទេយើងយើងក៏ប្រើ program ហ្នឹងទៀតដែរអញ្ចឹងក្នុងនេះមានមាន10មាន10វីដេអូអញ្ចឹងយើងចង់ដូរឈ្មោះម្ដងទាំងអស់អញ្ចឹងដោយយោងទៅតាម file Excel ឧទាហរណ៍ថាកន្លែងនេះខ្ញុំចង់ដូរឈ្មោះអញ្ចឹងមិនមានមាន10វីដេអូហើយអញ្ចឹង10វីដេអូយើងដាក់តែ10បានហើយអញ្ចឹងខ្ញុំលុបចោលកន្លែងនេះមកហ្នឹងហើយដាក់តែ10ឈ្មោះខ្ញុំលើកឧទាហរណ៍10ឈ្មោះ OK ខ្ញុំចុច save សិនហ្នឹងហើយនេះ10វីដេអូយើងចង់ដូររួចទៅយើងបើក program យើងវិញមកយើងចុចកន្លែង rename កន្លែង rename មកហើយយើងចុច select យក folder ដែលយើងចង់ដូរឈ្មោះអញ្ចឹង folder ដែលមិញគឺកន្លែង output ដោយសារអីយើងយើងចង់ដូរឈ្មោះដែលយើងបាន mix ហើយនេះនេះមកបាទអញ្ចឹងមាន10វីដេអូអញ្ចឹងយើងចង់ដូរឈ្មោះទៅជាអីអញ្ចឹងយើង select យក file Excel ដែលយើងមានឈ្មោះស្រាប់នេះ file Excel ដែលយើងមានឈ្មោះស្រាប់អញ្ចឹងយើងចុច browse មកហើយយើងចុចកន្លែង file របស់យើងមកបាទអញ្ចឹងអានេះវា review ឲ្យ10 10តែពិតបើសិនជាមានច្រើនគឺវានឹង review ឲ្យត្រឹមតែ10ទេវា review ឲ្យតែត្រឹមតែ10ទេបើយើងមាន20 30វីដេអូវា review ឲ្យតែ10ទេតែយើងចុច start ទៅគឺ OK អត់មានបញ្ហាទេព្រោះនេះយើងអត់ចង់ឲ្យ review ច្រើនយើង review ឲ្យតែត្រឹមតែ10បានហើយដល់ពេលបានបែបហ្នឹងហើយបងប្អូនគ្រាន់តែចុច start ទៅមកហើយគឺលឿនមែនតើបាទដល់ពេល OK ហើយគឺវានឹងដូរបាននេះ file មិញគឺមិនឈ្មោះចឹងទេឥឡូវគេនេះដូរបានហើយបើ click គឺដូរបានទាំងអស់ហើយយើងដាច់អាចដាក់ hashtag ដាក់អីបានធម្មតានៅក្នុងហ្នឹងគឺងាយមែនតើបាទនេះនេះឈ្មោះត្រូវបានដូរហើយឥឡូវខ្ញុំដាក់ចេញដើម្បីងាយស្រួលមើលបាទនេះឈ្មោះរបស់យើងគឺដូចទៅនឹង file Excel ដែលយើងបានសរសេរមិញអញ្ចឹងមួយ click គឺហើយហើយនេះមួយទៀត trim video trim video មានថាយើងចង់កាត់ឧទាហរណ៍វីដេអូនេះយើងចង់កាត់ខាងចុងឬក៏ខាងក្រោយគឺយើងអាចកាត់បានទៀតហ្នឹងណាយើងចង់កាត់ឧទាហរណ៍ថាវីដេអូនេះមានមានអឺនឹង16វិអញ្ចឹងយើងចង់កាត់ចុងឬក៏ចង់កាត់ក្រោយឬក៏យើងចង់កាត់តែខាងចុងទេខាងក្រោយយើងអត់កាត់ទេអញ្ចឹងបានទៀតហ្នឹងណាយើងប្រើនៅក្នុងកម្មវិធីហ្នឹងយើង import មកនេះ import folder ដែលយើងចង់កាត់ណា file អញ្ចឹងវានៅក្នុងកន្លែង output បាទមាន10វីដេអូនេះ10វីដេអូនេះហើយយើងចង់កាត់នេះកន្លែងនេះអានេះមានន័យថាកាត់ពីមុខហើយអានេះគឺកាត់នៅខាងក្រោយអញ្ចឹងកន្លែងនេះគឺមានន័យថាវាអត់កាត់ទេនៅពេលដែលយើងចុចទៅគឺធម្មតា disable ហ្នឹងតែយើងចង់កាត់ប្រហែលយើងដាក់ជាវិនាទីមកឧទាហរណ៍ថាខ្ញុំចង់កាត់ខាងមុខ5វិហើយនៅខាងក្រោយអឺមិញ1វិចុះដើម្បីឲ្យឃើញ10វិព្រោះវីដេអូទាំងអស់គឺ16វិនាទីអញ្ចឹងកាត់ខាងមុខ5វិកាត់ខាងក្រោយ1វិអញ្ចឹងបើយើងអត់ចង់ចាត់ខាងក្រោយអត់ចង់កាត់ខាងក្រោយទេយើងដាក់0មកចុច enter មកវា disable ហើយវាអត់កាត់ទេវាកាត់តែខាងមុខទេអញ្ចឹងខ្ញុំលើកឧទាហរណ៍ខ្ញុំដាក់1អញ្ចឹងមកហើយយើងទុកនៅណាបន្ទាប់ពីវាកាត់ហើយយើងទុកនៅណាអញ្ចឹងខ្ញុំយកទុកនៅក្នុងខ្ញុំបង្កើត folder មួយមកខ្ញុំទុកនៅនេះខ្ញុំជឿដូរឈ្មោះហើយបាទបែបហ្នឹងហើយបងប្អូនចុច start មកគឺវាកាត់ហើយចុច start ហើយកាត់ខាងមុខ5កាត់ខាងក្រោយ1វិចុច start មក OK ហើយអញ្ចឹងយើងចូលទៅមើលមក folder ដែលយើងដាក់មិញបាទនេះ folder ដែលយើងដាក់ចេះមកស្រួលមើល OK នេះឃើញទេគឺមិញគឺនេះអានេះគឺ16នេះនេះ16 16អញ្ចឹងយើងកាត់អឺយើងកាត់មិញយើងកាត់ខាងចុង ហ្នឹងយើងកាត់ខាងចុង1វិហើយនៅខាងដើម5វិអញ្ចឹងវាកាត់អស់6វិអញ្ចឹងវាសល់10វិហ្នឹងហើយដល់ពេលនេះសល់4ដោយសារវាកាត់ទៅតាមវីដេអូដែរនេះដែរព្រោះនេះវាមានវីដេអូនីតិវាតិចជាងគេអញ្ចឹងបែបហ្នឹងណាចឹងបងប្អូនណាត្រូវការគឺអាហ្នឹងគឺអាចជួយបានណាសម្រាប់មុខងារមួយនេះគឺ mix វីដេអូមានន័យថាយើងធ្វើការ mix វីដេអូរបស់យើងជាមួយនឹង file MP3 អញ្ចឹងកន្លែង browse នេះគឺបងប្អូនអាច browse ទៅរកវីដេអូរបស់បងប្អូនទាំងអស់គ្នាដូចជាមាន20វីដេអូឬក៏60វីដេអូគឺយើងអាច mix ជាមួយនឹង MP3 របស់យើងបានមានន័យថាសម្រាប់វីដេអូរបស់បងប្អូនគឺបងប្អូនអត់ចង់បានជា file ជាសំឡេង original ជាប់នៅក្នុងវីដេអូហ្នឹងទេប៉ុន្តែយើងចង់បានសំឡេង MP3 ផ្សេងដែលយកទៅធ្វើការជំនួសវិញអញ្ចឹងនៅកន្លែងនេះគឺបងប្អូនគ្រាន់តែ browse ទៅលើ file MP3 របស់បងប្អូនដែលមានទៅហើយ browse ទៅលើ file វីដេអូរបស់បងប្អូនដែរបាទក្នុងត្រង់កន្លែងនេះហើយនឹងនេះគឺយើងប្រើទៅ MP3 ហើយសម្រាប់ MP3 គឺបងប្អូនដាក់ចូលទៅក្នុង folder 10 20 file អញ្ចឹងទៅ MP3 សម្រាប់ file MP3 ដាក់10 20 file ទៅហើយនៅក្នុងកន្លែង file MP3 គឺវា random ទៅលើ file ហ្នឹងទេឧទាហរណ៍ថាវីដេអូបងប្អូនមាន100វីដេអូហើយ file MP3 មានប៉ុន្មានមាន10អញ្ចឹងនៅក្នុងហ្នឹងគឺវា random រហូតវាឆ្លាស់គ្នាយើងយក file MP3 ហ្នឹងទៅឆ្លាស់ជាមួយនឹងវីដេអូរហូតអញ្ចឹងហើយសម្រាប់ file MP3 គឺវាវា check ជាមួយនឹង file វីដេអូរបស់យើងដែរបើសិនជា file បងប្អូនទាំងគ្នាទាបបំផុតមានន័យថារយៈពេលវីដេអូរបស់បងប្អូនហ្នឹងទាបបំផុតគឺប្រហែល10 10វិឧទាហរណ៍អញ្ចឹង10វិនាទីហើយអញ្ចឹង file MP3 ដែលយើងមានមួយ file ហ្នឹងគឺធ្វើម៉េចឲ្យលើសពី10វិបានវាយក file ហ្នឹងទៅធ្វើការ mix ជាមួយនឹងវីដេអូរបស់បងប្អូនទាំងគ្នាបានតែបើសិនជា file ណាដែលមានរយៈពេលក្រោម10វិគឺវាអត់ mix ទេអញ្ចឹងធ្វើម៉េចយើងដាក់ឲ្យខ្ពស់ជាង file file clip វីដេអូរបស់បងប្អូនទាំងគ្នាទៅគឺវាអាច mix បានហើយឥឡូវនេះគឺ folder ដែលយើងទុកនៅពេលដែលវា mix ហើយគឺវាទុកនៅកន្លែងណាយើងយកទុកនៅកន្លែងណាហ្នឹងហ្នឹងហើយងាយងាយហើយកន្លែងនេះគឺជា option មួយដែលធ្វើការបើបងប្អូនណាដែលគាត់មិនចង់បានចម្រៀងឬក៏ភ្លេងដែលជាប់នៅក្នុង file original របស់យើងណាបើសិនជាយើងយកបើសិនយើងអត់ tick បែបនេះមានន័យថា file MP3 ដែលយើងដាក់ហ្នឹងគឺវា replace ទៅលើ file video របស់យើងចាស់ហ្នឹងមានន័យថាសំឡេង original គឺបាត់ហើយអញ្ចឹងវាជំនួសដោយ MP3 ដែលយើងដាក់ហ្នឹងណាវាជំនួស100%តែបើបងប្អូនធ្វើការ check យកកន្លែងនេះហើយយើងបងប្អូនដាក់ចំនួនភាគរយដែរចង់ឲ្យ file original របស់បងប្អូនទាំងគ្នាហ្នឹងមានសំឡេងខ្លះអញ្ចឹងគឺដាក់ទៅតាមអ្វីដែលបងប្អូនចង់ដាក់ទៅហើយធ្វើ test សិនទៅបើសិនទៅល្អបើសិនថាយើងអាចទទួលយកបានបើយើង final អញ្ចឹងណាហ្នឹងហើយក្នុងកន្លែងឧទាហរណ៍នេះខ្ញុំដាក់20%មានន័យថា20%នេះគឺសំឡេងវីដេអូ original ហ្នឹងគឺមានតែ20%ទេហើយសម្រាប់ MP3 ដែលយើងឲ្យវាលឺហ្នឹងគឺលឺ80%អញ្ចឹងណាហ្នឹងហើយកន្លែងហ្នឹងអញ្ចឹងអាហ្នឹងអាស្រ័យទៅលើការធ្វើតេស្តរបស់បងប្អូនទាំងគ្នាទេបាទសម្រាប់ program tool ហ្នឹងគឺខ្ញុំដាក់ឲ្យប្រើ free អញ្ចឹងសម្រាប់ key វាគឺបងប្អូនអាចមើលក្នុង comment ទៅខ្ញុំដាក់ឲ្យប្រើ free ចំនួន10 account គឺអាចយកទៅប្រើប្រាស់បានបាទ OK អរគុណ។